ឃើញទេចាប់ដើមបាត់ខ្ញុំចាប់អ៊ីនធឺណិតបញ្ញាហ្នឹងហើយរត់ទៅដងហ្នឹងចឹងហើយអាកន្លែងនេះរត់ដងរត់ងាយធម្មតាវាចាប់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 មកចាប់ពីអាពេលនោះចាប់រាល់ដងឲ្យដាក់អាស្ពីតដាក់អាយោស្ពីតដែលបានឃើញអាណាបើដល់40ហ្នឹងឡើយទីដាក់វាចំទៅនៅជំនាញរបស់បណ្ណាតែនេះកន្លែងជាប់ណាស់ជាប់ចាស់អ្នកណាបានលឿនកើតឲ្យពីដើមឡានច្រើនប្រែផងនៅទៅជាប់បឡូកានឡានច្រើនមកជាប់ឯណា